ការបំពុលបរិស្ថានដោយសារធាតុប្លាស្ទិកវាគឺជាបញ្ហាជាមងដែលកើតឡើងនៅស្ទើរតែគ្រប់ទីកន្លែងរាប់ចាប់តាំងពីនៅក្នុងទឹកតែនៅក្នុងมหาสមុទ្ររហូតដល់ដីអាក់ទិកនិងតាមនៅក្នុងខ្ចោលដែលយើងដក់ដង្ហើមគិតត្រឹមឆ្នាំ2021កន្លងទៅត្រឹមតែក្នុងមួយឆ្នាំផលិតផលប្លាស្ទិកដែលយើងប្រើតែម្ដងរួចហើយបោះចោលវាបានបង្កទៅជាសំណល់ប្លាស្ទិករហូតដល់ទៅ139លានតោននៅទូទាំងពិភពលោក ជាជាក៏ថាប្រសិនបើគ្មានចំណាត់ការអ្វីនោះទេការផលិតផ្លាស្ទិកនៅទូទាំងពិភពលោកនឹងត្រូវកានឡើងមួយជា3នៅត្រឹមឆ្នាំ2060ខាងមុខបង្កើតទៅជាបញ្ហាបំពុលបរិស្ថានកាន់តែធ្ងន់ធ្ងរប៉ះពាល់ទៅដល់សុខភាពរបស់មនុស្សនិងតាមប្រព័ន្ធអេកូឡូជីនៃជីវៈចម្រុះហើយវាក៏អាចប៉ះពាល់ផងដែរទៅដល់អាកាសធាតុឬភពផែនដីហើយដូចនេះហើយបានជាវាគឺជារឿងចាំបាច់ ដែលគេត្រូវចាប់ដើមបង្កើនកិច្ចខិតខំប្រឹងប្រែងកាត់បន្ថយការប្រើផលិតផលផ្លាស្ទិកចាប់តាំងពីពេលនេះតទៅហើយនៅក្នុងអនុសាសន៍លើកឡើងក្នុងរបាយការណ៍របស់អង្គការសហពីជាតិគេអាចកាត់បន្ថយការបំពុលបរិស្ថានដោយផ្លាស្ទិកនេះតាមរយៈយុទ្ធសាស្ត្រចំនួន3គឺទី1ប្រើផលិតផលតែមួយឲ្យបានច្រើនដងទី2កែឆ្នៃផលិតផលដែលឡើងប្រើនិងទី3ស្វែងរកផលិតផលជំនួសឲ្យការប្រើផ្លាស្ទិកយោងតាមរបាយការណ៍របស់អង្គការសហពីជាតិ ក de ារកាត់បន្ថយផលិតផលផ្លាស្ទិកដែលប្រើតែម្ដងបោះចោលហើយជំរុញឲ្យប្រើផលិតផលតែមួយឲ្យបានច្រើនដងរួមមានជាអាចជំរុញការផលិតនឹងប្រាស្រ័យដបដែលអាចចាក់បំពេញឡើងវិញកាត់បន្ថយការលក់ទំនេញដែលវិក្កយបនិងបង្កើតយន្តការលើកទឹកចិត្តឲ្យអ្នកប្រាស្រ័យបង្រវល់សម្បកដបឬកន្តប់ទំនេញទៅរោងចក្រវិញទាំងអស់នេះវាអាចនឹងជួយកាត់បន្ថយការបំពុលបរិស្ថានដោយផ្លាស្ទិក មានប្រមាណជា30%នៅត្រឹមឆ្នាំ2040깟មកការកាត់បន្ថយការបំពល់បរិស្ថាននៃផ្លាស្ទិក20%បន្តពីលើនេះទៀតគឺអាចធ្វើទៅបានតាមរយៈការជំរុញការកែឆ្នៃផលិតផលផ្លាស្ទិកដែលប្រើរួចហើយការជំរុញការឆ្នៃផលិតផលផ្លាស្ទិកនេះអាចធ្វើទៅបានតាមរយៈការដាក់ចេញនូវគោលនយោបាយដែលធ្វើឲ្យវិស័យកែឆ្នៃសំណល់ផ្លាស្ទិក ខ្លាំងទៅជា model សេដ្ឋកិច្ចមួយដែលអាចផ្ដល់នៅប្រាជ្ញាដើម្បីលើកតែកចាត់ដល់វិស័យឯកជនគោលនយោបាយនេះរួមមានជាហានគឺការលុបចេញនៅរាល់ការឧបត្ថម្ភរបស់រថចំពោះវិស័យធមពលហ្វូស៊ីលពីព្រោះថាការឧបត្ថម្ភរបស់រថនៅក្នុងវិស័យនេះវាធ្វើឲ្យធមពលហ្វូស៊ីលមានតម្លៃធាបហើយនៅពេលដែលតម្លៃធមពលហ្វូស៊ីលធាបវាមិនត្រឹមតែជាកត្តាជំរុញការបញ្ចេញឧស្ម័នផ្ទះកញ្ចក់នោះទេ ក៏ប៉ុន្តែវាគឺជាកត្តាចម្បងមួយផងដែរជំរុញការផលិតផ្លាស្ទិកថ្មីថ្មីដោយសារតែវាមានថ្លៃដើមតិចដូច្នេះការ lookup ចាល់ការឧបត្ថម្ភរបស់រដ្ឋនៅក្នុងវិស័យធមពលហ្វូស៊ីនីវានេះធ្វើឲ្យ পাই បផលិតត្រូវកើតឡើងហើយលើសពីតែការផលិតផ្លាស្ទិកថ្មីថ្មីមានថ្លៃដើមកាន់តែខ្ពស់វាអាចនឹងជំរុញឲ្យមានការយកផលិតផលផ្លាស្ទិកដែលប្រางរួចទៅការឆ្នៃបានកាន់តែច្រើនដោយសារតែវាត្រូវខ្លាយទៅជាសេដ្ឋកិច្ច ដែលអាចផ្ដល់នូវផលចំណេញបានច្រើនជាងយុទ្ធសាស្ត្រទី3គឺការប្រើសារធាតុផ្សេងជំនួសឲ្យការប្រើផ្លាស្ទិកដោយជួយការប្រើប្រអប់ឬការវេចខ្ចប់ដោយប្រើกระดาษឬសារធាតុផ្សេងទៀតដែលអាចរុំលាយឬបំលែងបានទាំងអស់នេះគឺវាអាចជួយកាត់បន្ថយការបំពុលបរិស្ថានដោយផ្លាស្ទិកប្រមាណជិត17%បន្ថែមពីលេខនេះទៅទៀតដូច្នេះគិតជាសរុបទៅយុទ្ធសាស្ត្រទាំង3នេះ អាកនឹងជួយកាត់បន្ថយការបំពុលបរិស្ថានដោយផ្លាស្ទិកបានរហូតដល់ទៅ70%នៅត្រឹមឆ្នាំ2040ខាងមុខអ្នកស្រីសង្ខេបជាសរុបដោយក្លែមមកវិញយុទ្ធសាស្ត្រកាត់បន្ថយការបំពុលដោយផ្លាស្ទិកដែលស្នើឡើងដោយអង្គការសហប្រជាជាតិមានមូលដ្ឋានលើគោលគំនិតដ៏ចម្បងមួយគឺជិះវាងការប្រើផលិតផលផ្លាស្ទិកដែលអាចមិនចាំបាច់ឬដែលអាចជៀសរួចចំណាយផលិតផលផ្លាស្ទិកដែលចាំបាច់ហើយដែលគេមិនអាចជៀសរួច កេត្រតធ្វើយ៉ាងណាបង្កើនការប្រើផលិតផលតែមួយឲបានច្រើនដងនិងយកផលិតផលដែលប្រើលែងកើតទៅកែច្នៃពូលគូជំរុញសេដ្ឋកិច្ចវិលជុំយោងតាមកម្មវិធីប្រៃឋានសាស្ត្រវិទ្យាការអនុវត្តវិធីនការជំរុញសេដ្ឋកិច្ចវិលជុំនេះទីមទិឲ្យមានការវិនិយោគច្រើនរហូតដល់ប្រមាណជា65,000លានដុល្លារក្នុងមួយឆ្នាំមួយឆ្នាំក៏ប៉ុន្តែបើសិនជាគេមិនធ្វើអ្វីសោះការបំពល់បរិស្ថានដោយផ្លាស្ទិក the act នឹងក៏នៅផលប៉ះពាល់ដែលទីមទីឲ្យមានការចំណាយកាន់តែច្រើនជានេះទៅទៀតគឺរហូតដល់ទៅប្រមាណជា113,000លានដុល្លារឯណោះក្នុងមួយឆ្នាំមួយឆ្នាំបន្ថែមពីលាននេះទៅទៀតរំលាយការរបស់អង្គការសាប្រជាជាតិក៏បានប៉ាន់ស្មានផងដែរថាការកាត់បន្ថយការបំពុលបរិស្ថានដោយផ្លាស្ទិក80%ទៅតាមយន្តការនេះអាចនឹងជួយការបន្ថយការបញ្ចេញអូស្ម័នកាបូនិកបានប្រមាណជា500លានតោនក្នុងមួយឆ្នាំមួយឆ្នាំ ហើយអាចបង្កើតកម្មវិធីធ្វើសម្រាប់ប្រជាជនបានប្រមាណជា70មឺននាក់នៅទូទាំងពិភពលោកជាពិសេសនៅតាមបណ្ដាប្រទេសដែលមានចំនួនធៀបគូមន្តយៈថារម័យការរបស់គណៈវិធិបរិស្ថានសហប្រជាជាតិនេះត្រូវបានចេញផ្សាយនៅក្នុងពេលដែលគេកំពុងតែเตรียมបើកិច្ចចរចាជំហានទី2ដែលនៅពម្រិតទៅនៅគ្រូទីក្រុងប៉ារីប្រទេសបារាំងចាប់តាំងពីថ្ងៃទី29ឧសភាដល់ថ្ងៃទី2មិថុនាខាងមុខ ក្នុងគោលដៅឈានទៅបង្កើតសន្ធិសញ្ញាអន្តរជាតិមួយឯបាននៅត្រឹមដំណាក់ឆ្នាំ2024ដើម្បីកំណត់អំពីយន្តការគ្រប់គ្រងផ្លាស្ទិកចាប់តាំងពីដំណាក់ការផលិតដំណាក់ការប្រើប្រាស់រហូតទៅដល់ដំណាក់ការគ្រប់គ្រងសំណល់ផ្លាស្ទិក RFI FF